ជាមួយនឹងស្នោសដែកតុននៅពេលប្អូនអ្នកពេលដែលញ៉ាំទឹកគឺឈ្ងុយខ្ទិះខ្លាំងមែនតើបងហើយរបៀបធ្វើនេះមុនដំបូងខ្ញុំធ្វើការចំហុយជាមួយនឹងស្ដែកបាយសិនប្អូនអ្នកនេះប៉ុន្តែស្ដែកបាយហ្នឹងមុននឹងខ្ញុំដាក់ចំហុយហ្នឹងខ្ញុំបានថែមទឹកហ្នឹងរយៈពេល2ម៉ោងបានខ្ញុំយកមកដាក់ចំហុយចំណែកឯវិធីធ្វើសបកនំនេះពេលប្អូនអ្នកខ្ញុំប្រើជាមួយនឹងម្សៅមីចំនួន1កូនចានបើមិនតិចបងមិនមកគ្រាប់ហើយ
ចំនួនមកលទ្ធិចូលទៅបន្ទាប់ទៀតបងប្អូនអ្នកគ្នាហើយនឹងធ្វើការអ្វីម្ដងទៀតមកដើម្បីឲ្យពេញឆាហើយនឹងមិនសូវនឹងចូលគ្នាបានល្អទឹកខ្ញុំយកមិនសូវនឹងយកមកច្របែបនេះបងប្អូនអ្នកគ្នាខ្ញុំធ្វើការច្របែបនេះគឺដើម្បីឲ្យមិនសូវណាដែលនៅដុំៗខ្ញុំយកលទ្ធិមកសកលកាត់បែបនេះទៅបងប្អូនអ្នកគ្នាដើម្បីឲ្យមិនសូវនឹងបែកបានល្អខ្ញុំបានរៀបចំមិនសូវរួចរាល់ហើយបងប្អូនអ្នកគ្នាខ្ញុំតែបានយកមកច